ហរដ្ឋអាមេរិកទើបតែបានកត់ត្រាករណីឆ្លងថ្មីថ្មីនៃជំងឺ COVID-19 ខ្ពស់បំផុតមិនធ្លាប់មានរហូតដល់ទៅជាង100,000នាក់នៅក្នុងរយៈពេល24ម៉ោងចុងក្រោយនេះដែលនាំឲ្យចំនួនអ្នកឆ្លងសរុបកើនដល់ជាង9,316,000ករណីនេះបើតាមការដកស្រង់ទិន្នន័យពី Worldometer នាព្រឹកថ្ងៃសៅរ៍ទី31ខែតុលាឆ្នាំ2020ក្រៅពីចំនួនអ្នកឆ្លងកើនឡើងចំនួនអ្នកស្លាប់សរុបដោយសារជំងឺ COVID-19 នៅទូទាំងសហរដ្ឋអាមេរិកវិញក៏បានកើនឡើងដល់ជាង 235,000 អ្នកផងដែរខណៈចំនួនអ្នកជាសះស្បើយឡើងវិញមានជាង 6,204,000 អ្នកបើតាមអាជ្ញាធរអាមេរិករដ្ឋចំនួន47ក្នុងចំណោម50សុទ្ធតែបានមើលឃើញសន្ទុះកើនឡើងយ៉ាងគំហុកនៃករណីឆ្លងថ្មីថ្មី COVID-19 ហើយសម្រាប់អត្រាស្លាប់វិញគឺបានហក់ឡើងរហូតដល់14%បន្ថែមទៀតនៅក្នុងរយៈពេល2សប្តាហ៍ចុងក្រោយនេះក៏បញ្ជាក់ថាផ្ទុយពីបណ្ដាប្រទេសអឺរ៉ុបមួយចំនួនដែលកំពុងចាត់វិធានការក្តៅនិងខ្លះឈានដល់បិទប្រទេសដើម្បីទប់ទល់រលកទី2នៃការរាតត្បាត COVID-19 សហរដ្ឋអាមេរិកវិញមិនបានចាត់វិធានការដូច្នោះឡើយបើទោះបីជាសន្ទុះនៃការឆ្លងនៅក្នុងទឹកដីមហាអំណាចមួយនេះអាក្រក់ខ្លាំងជាងនៅអឺរ៉ុបក៏ដោយ